ស្លាប់បានតែបាត់អ៊ូអ៊ូនតែខ្ញុំជឿណាស់ពីតាអត់ចង់ហ្នឹងបាទចង់ទៅនេះចាប់អូយអូយទៀតអត់ត្រូវទៅណាវិញចាំខ្ញុំទៅអត់ខ្ញុំទៅកាធំធំចាំជួយអូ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 អបានទេញោមពីគីស្កាវភាពជាប្រដរត្រីតាមដងអូ
នោះច្រើនមែនតាមនោះអូដាក់ម៉ងចង្ក្រមផ្សេងក្រមក្រមចាគូណាស់អង្គត្រែប្រច្រាស់តែប្រច្រាស់ម៉ងមានតាឡាក៏ដាក់អញ្ចឹងអីស្គួតដល់ចឹងកូនដាក់ឲ្យស្រោបក្បាលគ្នាមកបើដាក់អាតូចក្រមអាធំតាមលេខរៀងវាបន្តិចបន្តិចឯងទៅដោតត្រែហ្នឹងអ្នកផ្សារអញ្ចឹងឯងតែជួព្រៃច្រើនដឹងអង្ត្រែងក៏ចេះអង្គមកយ៉ាតែកណោតកណោតណាអូគេដាក់អ្នកមកខាងអ្នកមកខាងហូហែរហូតចុះក្រមហ្នឹងណាបានណាបានវាបើតិចនេះតិចណាស់ក្រនណាបងហ៎កអត់នេះសិតបងបាទបងបងមើលມັນស្លាក់បងត្រីរត់អស់ដាក់ខាងទៅរត់ស្នាក់រួចអមអាធំធំមានទូចមានតែសមមកតែត្រីសាលបងអត់ត្រឹមហ្នឹងណាបាងគេណាអស់ទូនេះមកដាក់ទៅខ្ញុំសំខាន់ជឿខ្ញុំផ្សេងទៀតគេពុលអីទេអីលេងដែរតែអាពេលងាកបានវាហែបលបងងាកមិញឃើញហែបឡើងពេញចាមកខ្លាចគេពុលអពុលដាក់ដាងនេះយកហើយអត់ទេដាក់ស្លាក់ខាងបងលូអពេញអូនេះមកព្រឹកមាញ់ញោមនោះអូពីពីកូស្ពីនមកណាអូស្ងពីកូស្ពីនណាបងពួកអាខ្នោសុំមានកូស្ពីនមួយមួយអីខ
ខាងលើខាងលើជិតគាត់អត់បានចូលមើលហើយចូលមើលត្រឹមដើមពីត្រឹមផ្លូវនេះមកនៅតែមានអត់ទេញាតិញោមថ្ងៃអាទិត្យផងគាត់សម្រាកឆ្លៀតមករកត្រីឬអីអូដោះទឹកកកចេញក៏អស់អស់ស្រកអូវ៉ានីទៅគ្នាច្រឹងច្រើនហើយចូលមួយថ្ងៃមួយថ្ងៃតាំងគីឡូតាំងគីឡូណាញោមតាំងយើងតាំងគីកតូនសុតូនចុះញោមមើលកណ្ដាក់មកបាន10គីឡូ20គីឡូអស់ហើយ10គីឡូឡើង9គីឡូ7គីឡូរយណាហិចត្រីហែបនឹងដូចរៀមដៃហើយគេថានេះប៉ុណ្ណេះវាអស់ពីអាណគ្រោះហ្នឹងបើគុំតែយើងឆក់គុំតែយើងដាក់ថ្នាំមួយវាពួកវាទៀតឆាំក្រោយខាងក្រោយទៅអាចខ្លាចតែអ្នកគីក្មោយុបយុបគីដេកយុបគីតែថ្ងៃមានណាហ៊ានតែមើលយុបក៏លោកគ្រូលោកដើរដែរណាញោមប៉ណ្ណេះទុំមួយឈ្នះយើងដើរកន្លះម៉ោងម៉ោងមិនពេលវេលាគេដឹងពេលវេលាយើងដែរអស់ថ្មអស់ពីដើរហើយយើងមើលថ្ងៃមួយវល់ងៀកតាមដងអូឈ្នះហើយមកគេ